ថ្ងៃនេះគឺជាថ្ងៃទី5ថ្ងៃសុក្រ4កើតខែឆ្នាំកើតកសិកពុទ្ធសករាជ2563ត្រឹមថ្ងៃទី5ខែកក្កដាឆ្នាំ2019អាកាសធាតុមានការប្រែប្រួលខ្លាំងនៅក្នុងសាលាបឋមសិក្សាលោកនេះក៏ដូចជាបណ្ដាខេត្តមួយចំនួនដែរបាទចំណែកអាកាសធាតុគឺមានខ្យល់បក់ខ្លាំងនៅក្នុងបរិវេណឬទីធ្លាសាលាបឋមសិក្សាមួយនេះអានេះរៀបអនស្បើយសុខហើយសុខខ្លាំងហើយអនស្បើយបាទមេឃឡើងខ្មៅរងឹតមេឃឡើងខ្មៅរងឹតមេឃឡើងខ្មៅរងឹតគ្រប់ទីកន្លែងបាទ